Title បាទការដណ្ដើមខ្សែក្រវ៉ាត់ក្នុងប្រភេទទម្ងន់59គីឡូក្រាមអំបាយប៉ះជាមួយនឹងឈុតសេរីវ៉ាន់ថងទាត់ជើងក្រោមមួយមួយទាត់សងមកវិញដូចគ្នាយកមួយមួយមួយបច្ចេកទេសសូមជម្រាបជូនដល់5ទឹកបងប្អូន5 round ទាត់ជើងក្រោមមកមួយពីអំបាយទាត់ជើងក្រោមពីឈុតសេរីវ៉ាន់ថងទាត់ជើងក្រោមសងមកវិញដូចគ្នាទាត់ជើងក្រោមទាត់ជើងក្រោមដូចគ្នាអីយយស្ទាបស្ទង់គ្នាសិនអំបាយសាំបាទទើបតែឈ្នះពេជ្រអតិទេពបាទនៅបារាំងធ្ងន់ណាអតិទេពអាយយឈូសបបុកមួយពីអំបាយសាំលោកអាចឆ្វេងអាយយប៉ះចំទុក គល់ស របស់អំបាយសាមហើយឈុតសេរីបន្ថងអើយបាទគោះសិនអចេតនាទេបាទប្រឡោះផ្លូវបាទលោកគ្រូម៉ែនវណ្ណាគោះឲ្យស្រួលសិនបាទគោះសិនមិនដឹងសុំទស្សនារូបភាពយឺតយឺតទេមើលបាទក្រុមការងារបាទយកពេលស្រួលដាក់ទស្សនារូបភាពយឺតយឺតសិនបាទតើចំកន្លែងណាធ្ងន់ឬក៏ស្រាលបាទកន្លែងប្រឡោះផ្លូវនេះពិបាកក្នុងបការបរិយាយណាស់ថាឈឺរបៀបម៉េច ឈឺផ្សារឬក៏ឈឺអួលបាទលោកកញ្ញាកដាថាស្រួលសិនបាទបាទព្រោះអីកន្លែងនេះគេហៅថាមនុស្សប្រុសតែងតែមានការឈឺចាប់មិនអាចបរិយាយបានឡាប់អាយយប៉ះចំទុងខ្ញុំហើយបងថងអើយ បន្តការប្រកួត continue បន្តការប្រកួតអចេតនាទេវ៉ាន់ថងឋានទុងនៅបាត់ដំបងសម្បូរខ្ញុំអត់ចង់បានទុងបារាំងទេណែនៅទីញាក់ដើរជួយវ៉ាន់ថងអីយយទាត់ឆ្វេងមកមួយបាទតិចតិចមិនធម្មតាទេវ៉ាន់ថងនេះបាទនៅទៅដើរចូលធាក់អាឆ្វេងពីវ៉ាន់ថងទៅលើអំបាយធាក់ឆ្វេងពីអំបាយមកវិញបោះជង្គង់ស្ដាំពីអំបាយទាត់ឆ្វេងទាត់ជើងក្រោមមកវិញពីអំបាយ ទាត់ជើងក្រោមពីបានថងបាទមិនទៀតហើយដោះទុកឥឡូវហ្នឹងនៅទីញាក់ដើរចូលប្រទរងពងប្រច័នឆ្វេងថែមអាស្រាមមួយកាប់តម្លាច់កាប់តម្លាច់ឆ្វេងសមកវិញដូចគ្នាណែដល់វគ្គក្តៅហើយបងប្អូនដល់វគ្គក្តៅហើយដើរចូលទាត់ជើងក្រោមមកមួយទៀតចូលកាប់ចាប់ជើងជាប់អាយយបានថងកំពុងស្រឡឹងមើលហើយស្រឡឹងមើលហើយបានថងស្រឡឹងមើលហើយណែកំពុងតែសម្លឹងមើលដាក់ទាត់ជើងក្រោមលូកអាស្រាពីបានថងដើរចូលពីបានថងអំបាយលោកអាឆ្វេងញាក់ទាត់ជើងក្រោមមកមួយបាទមួយពីរពីបានថងទាត់ជើងក្រោមពីអំបាយទាត់ជើងក្រោមពីបានថងបាទបានថងទាត់មកវិញដូចគ្នានៅទីញាក់ដើរចូលដើរចូលពីអំបាយទាត់ជើងក្រោមពីអំបាយបានថងដើរចូលលោកអាឆ្វេងពីបានថងទាត់ជើងក្រោមពីអំបាយមួយពីរពីបានថងបាទលើក្រោមមួយពីរទៅទៀតកណ្ដាប់ដៃសមកវិញដូចគ្នាពីអំបាយទាត់ជើងក្រោម ហើយចូលមួយមួយញាក់អត់ទាត់ចេញអាវុធទេញាក់ដើរចូលពីបាត់ថងលុកមួយដៃធំទឹកពីបាត់ថងអាយយពេញពីបាត់ថងហូមួយទាត់ជើងក្រោមលុកអាស្រាមកមួយទៀតពីបាត់ថងមួយពីរពីបាត់ថងដើរចូលពីបាត់ថងអាវុធរបស់បាត់ថងមួយមួយច្បាស់មួយមួយច្បាស់ទាត់ជើងក្រោមពីអំបាយលុកអាស្រាពីបាត់ថងទាត់ជើងក្រោមពីអំបាយទាត់ជើងក្រោមពីបាត់ថង លោកអាស្រាំហៅឆ្វេងមួយលោកស្ដាំសមកវិញពីអំបាយអាយ៉ាមានទៅមានមកលោកស្ដាំស្ដាំសមកវិញទៅគ្នាស្ដាំសមកវិញទៅគ្នាបាទចុកកែកពីអំបាយកែកពីបាត់ថងចកងចប់ទឹកទី1 រូបភាពយឺតយឺតនៅក្នុងទឹកទី1ណែអំបាយសាំណាអំបាយសាំណែចូលកន្លែងនេះបាទអំបាយសាំនេះគាត់ទៅតែឈ្នះអតិទេពណាចូលចូលកណ្ដាប់ត្រេកនេះពេញបឹបរបស់វ៉ាន់ថងបាទណែអត់ចាប់គ្រាជាប់បញ្ជាក់ជូនដែរថាអត់មានលេខ2ទេបាទគឺមានតែលេខ1ទេបាទណែចាប់អោបកែងរុះរបស់វ៉ាន់ថង កម្ពុជាកំពុងអ្នកចម្បាំងគុនខ្មែរគូអ្នកដើមខ្សែក្រវ៉ាត់គូទី5ទឹកទី2 round 2 បាទលោកលោកស្រីនាងកញ្ញាជាទីមេត្រីការប្រកួតដណ្ដើមខ្សែក្រវ៉ាត់ដ៏ថ្មីស្រឡាងគីឡូ59បាទរវាងឈុតស្រីវ៉ាន់ថងប៉ះជាមួយកីឡាករអំបាយសាំកីឡាកររបស់បារាំងគូនេះវាយ5ទឹកបងប្អូនបាទកុំភ្លេចជួយចុច like និង share ផងដើម្បីលើកទឹកចិត្តទៅដល់កីឡាករអើបោះជង្គង់មួយរបស់អំបាយសាំមកជើងរបស់អំបាយសាំវ៉ាន់ថងអត់អីទេបាទតើសើចិត្តវ៉ាន់ថងណា អាងោកញ្ឆក់កដាប់ដៃខាងឆ្វេងមួយកញ្ឆក់ខាងឆ្វេងវ៉ាន់ថងទាត់ឲ្យឆ្វេងមួយអាយយទាត់កាប់ចារបស់វ៉ាន់ថងមួយស្អាតមែនទែនតែអំបៃសាំតែអត់អីទេវឹកហាត់មកឆ្ងាញ់វ៉ាន់ថងថាដូចគ្នាទេបាទវឹកហាត់មកឆ្ងាញ់ដូចគ្នាបាទលោកគ្រូម៉ានវណ្ណាចាប់កីឡាករញែកហើយបាទញែកកីឡាករទាំងពីរហើយបាទបងប្អូនបាទចរត់អេសីមួយវ៉ាន់ថងកាប់ជើងក្រោមទួលក្រាំងបាត់ហើយអត់អីទេអំបៃសាំនេះគេមកកម្ពុជាបើចាញ់តែធុនស៊ីហុងទេអើដាក់ចូលកែងបុកកណូតរបស់វ៉ាន់ថងអចលោទៅចលោមកចលោទៅចលោមកដូចគ្នាអំបៃសាំអំបៃសាំអវ៉ាន់ថងអំបៃសាំដល់បរិយបាកកែងកែងមួយរបស់វ៉ាន់ថងជង្គង់មួយទៀតរបស់វ៉ាន់ថងអើបាទជង្គង់មួយចាប់កាច់ដួលទាំងពីរបាទដួលទាំងពីរបាទឥឡូវក្រោកឡើងលោកគ្រូម៉ែនវណ្ណាជួយសម្រួលបាទការប្រកួតខ្សែក្រវ៉ាត់មាសបាទកម្ពុជាអ្នកចម្បាំងគុណខ្មែរដែលឧបត្ថម្ភដោយក្រុមហ៊ុនខ្មែរបូវរជីសនិងជីបងទាត់មកជើងកញ្ចឹងកទៀតអំបាយសាំអត់អីទេបាទកនេះកមកពីបារាំងណាបាទអ្វីទៅលើធុងទឹកបាទអំបាយសាំចាក់ជង្គង់ចាក់កែងមួយរបស់វ៉ាន់ថងជង្គង់របស់វ៉ាន់ថងកែងរបស់វ៉ាន់ថងហើយជង្គង់របស់វ៉ាន់ថងជង្គង់ផ្ទះពីក្រោយរបស់វ៉ាន់ថងអាយយហាន់ពីរនេះហាន់ពីរក៏ធ្លាប់ចាញ់អំបាយសាំដោយបន្ទុកនៅ Extreme ធាក់ទប់មួយសិនហាន់ពីរក៏មកថុលវិឆ័យលោកគ្រូធំមកអស់ហើយថ្ងៃនេះអើជាយឹមដាចូលជាយឹមដាចូលកែងបុកកណូតមួយរបស់វ៉ាន់ថងអំបាយសាំនោះមិនងាយបែកទេមុខនេះស្វិតណាស់តាន់ណាស់អើតាមរយៈការបង្ហាត់របស់លោកគ្រូសៀងហៃបាទបាទតម្រៃស្វាបការជួកក្តាប់ដៃពីបរិយវ៉ាន់ថងចូលវិញតែអត់ត្រូវទាត់មកជើងវិញរបស់អំបាយសាំជិតត្រីវ៉ាន់ថងដើរចូលអើចូលកន្លែងនេះកែងអត់ត្រូវទេកែងរបស់វ៉ាន់ថងអត់ត្រូវចាប់ចាក់ជង្គង់ចាក់ជង្គង់អើជង្គង់ជង្គង់អត់រួចទេលោកគ្រូអញ្ញាករញែកកីឡាករទាំងពីរសិនបាទដើរចូលបន្តទៀតវ៉ាន់ថងបាទវ៉ាន់ថងធាក់មួយបាទធាក់ទៅលើធុងទឹករបស់អំបាយសាំធាក់មកជើងទៀតលូកម្ដាយរបស់អំបាយសាំទៅអត់ដល់ចូលកណ្ដាប់ដៃរបស់វ៉ាន់ថងកែងវិញសងមួយរបស់អំបាយសាំបាទវ៉ាន់ថងលូកកណ្ដាប់ដៃខាងស្ដាំមួយអត់អីទេ អូយល្អដូចគ្នា អ្នកឲ្យទឹកចេញក្រៅ second out Cambodia កំពុងអ្នកចម្បាំងគុណខ្មែរគូដណ្ដើមខ្សែក្រវ៉ាត់គូទី5ទឹកទី3 round 3 បាទទឹកទី3ហើយណែជុតសេរីបន្ថងបង្គោលក្រហមតត់ជើងក្រោមពីអំបាយសាំ1 2បង្គោលខៀវបាទចូលបលកែងជួយមួយរបស់អំបាយសាំគ្រាគ្រាគ្រាបាទលោកគ្រូម៉ែនវណ្ណាគោះគោះសិនបាទញែកកីឡាករទាំងពីរអំបាយសាំនេះសបៃស្វិតណាតាន់ទៀតណែវ៉ាន់ថងកំពុងតែសម្លឹងមើលតត់ពីជើងសងវិញ1 2ដូចគ្នាអាយយបាទលោកគ្រូអញ្ញាកដាលបាទសុំមើលបន្តិចសិនកន្លែងនេះគឺថាមិនស្រួលទេបាទបាទកន្លែងនេះគឺថាมันអាចលេងសើចបានទេបាទតែផ្លត់តែបន្តិចគឺ Vivo ហើយបាទលោកគ្រូអញ្ញាកដាកំពុងតែសម្រួលទៅឲ្យអ្នកបាទឲ្យទឹកចាក់ទឹកតិចសិន បាទទឹកទី1វ៉ាន់ថងដាក់អំបាយសាំបឿកបាទតំបន់ត្រីកោណមាសដល់អំបាយសាំសងវិញ បាទ អំបាយសាំសួរថាឈឺអត់ អចេតនាបាទលោកគ្រូអញ្ញាកដាថា come on បាទវាយខាងលើ បន្តការប្រកួត continue បាទបន្តការប្រកួតទៀតសុំទោសអចេតនាបាទបន្តណែអំបាយសាំដើរចូលទាត់ជើងក្រោមអត់ត្រូវចលោញាក់ញាក់ទៅញាក់មកដូចគ្នា1 2របស់ជស្រីវ៉ាន់ថងណែជង្គង់ហោះ1 2របស់អំបាយសាំអំបាយសាំចូលចូលចូលខៅគួទឹកលុកចាងស្ដាំរបស់វ៉ាន់ថងអំបាយសាំតេះតេះទាត់ជើងក្រោមមួយអត់ត្រូវវ៉ាន់ថងកប់គោលជើងក្រោមវិញទាត់មកជើងទៀតរបស់វ៉ាន់ថងអេក្តៅហើយក្តៅហើយម៉ាស៊ីនក្តៅហើយណែបាទចលូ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 នេះគ្នាអ្នកណាចេញអ្នកណាចេញ1 2របស់វ៉ាន់ថងណែតបដូចគ្នាចាប់គ្រាជាប់គ្រាគ្រាគ្រាជង្គង់ឆ្វេងរបស់វ៉ាន់ថងជង្គង់ទៅវិញទៅមកជង្គង់របស់វ៉ាន់ថងជង្គង់ពីអាំបាយសាំវិញជង្គង់វ៉ាន់ថងគ្រាគ្រាជង្គង់របស់អាំបាយសាំបែកអត់ដួលអត់ដួលបាទជង្គង់របស់វ៉ាន់ថងជង្គង់ទៅជង្គង់មក1 2ដូចគ្នាជង្គង់របស់វ៉ាន់ថងលោកគ្រូអញ្ញាកដាញែកសិនបាទបន្តការប្រកួតទៀត1 2របស់វ៉ាន់ថង អីយ៉ាណែញុលញុល ចលូចលូចលូយកញាក់មួយរបស់អំបាយសាមទាត់មកជើងឆ្វេងមួយអំអំបាយសាមកុំត្រៀមបន្ថងចូលញោលញាក់ញាក់ញាក់កាក់ដរិចស្ដាំមួយបុតកៃចូលមួយអត់អីបាទអំបាយសាមត្រៀមទាត់ជើងក្រោមមួយពីអំបាយសាមណែអីស្អីណែឈៀងមួយរបស់បន្ថងចលូខៅឆ្វេងមួយអត់ត្រូវដរិចឆ្វេងស្ដាំមួយពីររបស់អំបាយសាមចលូទាត់ជើងក្រោមមួយអំបាយសាមបន្ថងវាយវិញបន្ថងដើរចូលចូលចូលវាយវាយវាយអ្នកខៅស្ដាំមួយពីរដរិចឆ្វេងរបស់បន្ថងទាត់ជើងក្រោមមួយគល់ផ្លូវរបស់ឈុតស្រីបន្ថងទាត់មួយជើងទៀតរបស់បន្ថងអំបាយសាមដូចកាក់ក្បាច់មិនទេបាទលូកដរិចស្ដាំមួយពីអំបាយសាមយល់ញុលវៃពោះទឹកមួយពីរទាត់ជើងក្រោមពីអំបាយសាមបន្ថងដើរចូលទាត់មួយជើងរបស់អំបាយសាមវៃពោះទឹកខៅខាងលើរបស់ឈុតស្រីបន្ថងអូយអូយចូលមួយពីរបាទអាយយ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 យអត់ទេ កស បាទចំកន្លែងតំបន់ហាមឃាត់បាទ បាទរួចគ្នាម្ដងម្នាក់មកទឹកនេះ បាទកន្លែងនេះសំខាន់ណាស់បងប្អូនហើយបាទខាងបរោះបរោះយើងបានយល់បាទតោះអត់អីទេបាទបាទលោកគ្រូម៉ែនវណ្ណាសូមប្រាប់ទៅបានថងថាលេងខាងលើវាយខាងលើណា បន្តការប្រកួត continue បន្តការប្រកួតទៀតបាទណែខៅស្ដាំរបស់អំបាយសាំបាទទាត់ជើងក្រោមមួយពីររបស់អំបាយសាំរវ៉ាន់ថងគេដេវេលាតបានជើងបៃពោះទឹកមួយអត់ត្រូវពីវ៉ាន់ថងអំបាយសាំញុលញុលវ៉ាន់ថងដើរចូលវ៉ាន់ថងដើរចូលវ៉ាន់ថងដើរចូលចូលចូលទាត់កាត់តឡាចមួយសងវិញបាទពីអំបាយសាំមកជើងទៀតកាត់ចប់ទឹក ទស្សនារូបភាពយឺតយឺតណែអើយកែងបុកកណូតអត់ត្រូវកណូតបាទត្រូវច្រាំងណែជង្គង់ហោះជ្រែកពពកពីឈុតស្រីវ៉ាន់ថងលូកអាឆ្វេងសងមកវិញពីនំប៉័ងក្រូសងលូកអាស្ដាំសងវិញមានទៅមានមកណែណែបាត់ដបងហ្នឹងណាណែបាត់ដបងដាក់ប្រទេសរៀងហិលតិចណាកែងបុកកណូតសងមកវិញពីណែបាត់ដបងបាទតែក្រូសងលេងមកវិញដូចគ្នាណែលូកអាស្ដាំពេញពីក្រូសងបាទនំប៉័ងប៉ះណែបាត់ដបងហើយបងប្អូនអើយ អ្នកទឹកជីកក្រៅ second out ត្រៀម Cambodia កំពុងអ្នកចម្បាំងគុនខ្មែរគូនដើមខ្សែក្រវ៉ាត់គូទី5ទឹកទី4 round 4 បាទបងប្អូនសុំ share មួយដើម្បីជាការលើកទឹកចិត្តបាទដល់ទូរទស្សន៍ហងមាសបាទដាក់គូល្អល្អឆ្ងាញ់ឆ្ងាញ់សុំតែប៉ុណ្្នឹងទេសុំតែប៉ុណ្្នឹងទេពីយើងខ្ញុំជាអ្នករៀបចំតោះទៅទៀតហើយអំបាយសាំបាទនំប៉័ងក្រូសងប៉ះជាមួយណែបាត់ដបងទាត់ជើងក្រោមពីនំប៉័ងក្រូសងអំបាយសាំដែលលុកឆ្មក់ឆ្វេងមកវិញបាទពីវ៉ាន់ថងអាយយមិនចេះបាទចង់រត់ទៅតាកន្លែងហ្នឹងប្រឡោះផ្លូវបាទដៃគ្នាមួយដើរចូលហើយលុកអាស្ដាប់មកមួយទៀតកែងកែងទៅទៀតពីវ៉ាន់ថងកែងពីវ៉ាន់ថងអាយយលោកគ្រូម៉ែនវណ្ណាអើយមកចាយធ្វើការធ្ងន់ហើយអីយ៉ាចិត្ត 50K បាត់លោកដល់ប្រុសជួយ share មួយទៀតទៅទៀតហើយដើរចូលហោមួយនៅតែញាក់បន្តិចលុកអាឆ្វេងលុកឆ្វេងទៅទៀតពីអំបាយសាំលុកអាឆ្វេងពីអំបាយសាំណែញាក់ដើរចូលដើរចូលបន្តមួយទៀតលុកឆ្វេងកាត់តឡាឆ្វេងកាត់មកមួយពីឈុតត្រីវ៉ាន់ថងបាទណែមបាត់ដបងវាធំទឹកពីវ៉ាន់ថងបាទមួយមួយមកដល់នេះមកដល់ទឹកទី4ហើយបងប្អូនណាតិចទៀតនឹងបានឃើញម្ចាស់ខ្សែក៏បាត់ថ្មី59ហើយបាទណែកែងបកណោពីវ៉ាន់ថងបាទចូលទៅគេបោះជង្គង់ឆ្វេងជង្គង់ឆ្វេងជង្គង់សងវិញជង្គង់ស្ដាំទៀតជង្គង់ទៅជង្គង់មកជង្គង់ទៅជង្គង់មកកាច់មកមួយទៀតអាយ៉ូចង់ផ្លាត់ស្នៀនបាទគីអាគីអាលោកអាស្ដាំមួយពេញអូយលោកពេញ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 ទៅទៀតហើយពេញមួយទៀតពេញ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 ពីណែបាត់ដបងបាទពីលោកគ្រូជុនត្រីបាត់ដងបាច់ហើយក ស ហូមួយអីត្រូវកន្លែងហ្នឹងទៀតហ៎បាត់ដងបាទយ៉ាងម៉េចទៅហើយបងប្អូនសុំសំលេងខ្លាំងខ្លាំងមួយមកវ៉ាវនោះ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 មានរឿងត្រូវនិយាយគ្នាហើយបងប្អូនបាទលោកគ្រូអញ្ញាកដាលសុំរូបភាពយឺតយឺតត្រូវឬមិនត្រូវបាទ slow motion បាទរូបភាពយឺតយឺតបាទត្រូវឬមិនត្រូវលោកគ្រូត្រូវពីលើទេហ៎អូ ប ខេ ន្តការប្រកួត អាស continue ភេអូតូអីយើយបាទ បន្តការប្រកួតទៅទៀតបន្តការប្រកួតបាទដើរចូលពីឈុតត្រីវ៉ាន់ថងក្បាច់ល្អមែនទែនបាទផ្ទេមកពីលោកគ្រូឈុតសេរីលោកគ្រូធំកំពុងទស្សនាផ្ទាល់អីយោជុំបងហោះជ្រៃពពកបាទពីឈុតត្រីវ៉ាន់ថងកាប់តឡាស្ដាំមួយទៀត1 2សមកវិញពីអំបាយនៅទៅដើរចូលដើរចូលដដែលពីអំបាយសាំនំប៉័ងបារាំងក្រូសុងបាទកាប់តឡាឆ្វេងមកមួយទៀតណែទៅទៀតហើយទៅទៀតហើយអាដើរចូលលោកអាស្រាពេញពេញពីវ៉ាន់ថងកាប់ចានឲ្យទាត់ជើងក្រោមមកវិញដូចគ្នាយ៉ាហេមកមួយមួយវ៉ាន់ថងមួយមួយលោកអាស្រាកាប់តឡាឆ្វេងមួយទៀតអូជើងចាស់ជើងចាស់វាធំទឹកទៀតអាភៈអាស្រាមទល់ពីអំបាយទាត់ជើងក្រោមពីអំបាយទាត់ជើងក្រោមពីអំបាយដើរចូលពីឈុតសេរីវ៉ាន់ថងប្រែរបស់ប្រច័នឆ្វេងពីអំបាយឈុតសេរីវ៉ាន់ថងដើរចូលឈុតសេរីវ៉ាន់ថងដើរចូលមួយមួយកាប់ចានអូយពេញពេញទៀតហើយដឹកបោះអាស្រាមមកមួយទៀតពីវ៉ាន់ថងលោកអាស្រាមសងមកវិញពេញពីអំបាយណែមានទៅមានមកមានទៅមានមកអត់មានទេលោកអាស្រាមមួយទៀតបែកផ្កាភ្លើងហើយបែកផ្កាភ្លើងហើយទៅហើយវ៉ាន់ថងទៅហើយទាត់ជើងក្រោមពីវ៉ាន់ថងលោកអាឆ្វេងថែមអាស្រាមពីអំបាយមកវិញចុះ បាទឥឡូវទៅទស្សនាបាទរូបភាពយឺតៗនៅក្នុងទឹកទី4បាទកន្លែងដាប់ដៃរបស់វ៉ាន់ថងបាទចូលខោមួយខាងស្ដាំរបស់វ៉ាន់ថងមួយទៀតអកែងតែអំបាយសាំគឺយកដៃមកទប់ទាន់លោកកន្លែងនេះរបស់អំបាយសាំអំបាយសាំលោកបានពីដៃវ៉ាន់ថងវាយទៅលើក្បាលពោះអកែងបុកកណូតមួយក្តាប់ដៃដល់ត្រង់កន្លែងនេះមួយទៀតអជង្គង់ហោះមួយទៀតចំកន្លែងនេះអំបាយសាំក៏ទប់បានបលល្មមគឺទៅបាត់ហើយទាត់កាប់ចានក៏ចង្កមួយពឹបរបស់អំបាយសាំអត់អីបន្តិចណែអំបាយសាំគឺចូលទៅវិញបាទចូលទៅចូលមកអញ្ចឹងនៅសល់តែមួយទឹកទៀតទេដែលจะទៅកាត់ទឹកដីចុងក្រោយ ប្រិមេតបន្តិចទៀតនៅឃើញម្ចាស់ខ្សែក្រវ៉ាត់ Extreme គីឡូ59ហើយ អ្នកដឹកចេញក្រៅ second out លោកអ៊ុំសវណ្ណលិច កម្ពុជាកំពុងអ្នកចម្បាំងគុនខ្មែរគូនដណ្ដើមខ្សែក្រវ៉ាត់គូទី5ទឹកទី5ដែលជាទឹកផ្ដាច់ព្រាត់ final round បាទឥឡូវទឹកនេះគឺទឹកកាត់ទឹកដីចុងក្រោយណាបាទបងប្អូនអ្នកបាត់ដបងហូរទាំងអស់គ្នាបាទណែខ្សែក្រវ៉ាត់អាយយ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 អាយ៉ាមិនធម្មតាទេអំបាយសាំនេះបាទអំបាយសាំអ្នកដែលចាញ់អំបាយសាំមុនគេគឺកាន់មេងហុងអអាដាចូលឈុតត្រីវ៉ាន់ថងជាយមទប់ឲ្យជាប់ទាត់ជើងក្រោមមួយក្រាប់ដៃមួយរបស់វ៉ាន់ថងបាទអំបាយសាំជាយមវាយទៅលើធុងទឹកតែវាយអត់ដល់ទេវ៉ាន់ថងយល់ទៅយល់មកគេចូលមកពឹបកន្លែងនេះចាក់ជង្គង់ចាក់ជង្គង់ទៅវិញទៅមកដូចគ្នាចាក់ជង្គង់ទៅវិញទៅមកដូចគ្នាបាទអំបាយសាំកីឡាកររបស់បារាំងបាទម្ចាស់ខ្សែក្រវ៉ាត់ WBC ប្រចាំប្រទេសបារាំងណាបាទឥឡូវមកប៉ះវ៉ាន់ថងបាទបាទចូលមកដៃកន្លែងនេះអើវាយយកាយតុកកន្លែងនេះឆ្ងាញ់មែនទែនបាទឆ្ងាញ់ដូច Cambodia Black Cambodia Light ណាអើចូលចូលកន្លែងនេះមកចាប់ជាប់ចាប់ជាប់អោបជាប់បាទចាំមើលតើតើវ៉ាន់ថងអាចនាំខ្សែក្រវ៉ាត់ Extreme ទៅ ទេ កាន់ យក ក្លឹប បែកហើយលោកដល់ប្រុសបែកហើយ បាទឥឡូវកន្លែងនេះគេដាក់ចលោមួយមួយសិនអាយយអាយយអំបាយសាំអំបាយសាំមកហើយអំបាយសាំបាទព្យាយាមចាក់ជង្គង់របស់វ៉ាន់ថងជង្គង់របស់អំបាយសាំ អំបាយសាំបែកបាត់ហើយ បែនបណ្ដាញញែកកីឡាករសិនអស្លាកស្នាមអំបាយសាំហើយបាទអព្យាយាមដើរចូលបាទអាយ៉ាអាយ៉ាអាយយទាត់ជើងក្រោមមួយបាទព្យាយាមទាត់ជើងក្រោមបាត់ថងដេផ្លាសេទៅមុខទៅក្រោយអំបាយសាំចូលកន្លែងនេះមានកែងផងអីផងតែអត់ដល់ទេបាត់ថងព្យាយាមវាយទៅលើធុងទឹកអចលោចលោចលោក្តាប់ដៃរបស់វ៉ាន់ថងបាទក្តាប់ដៃសងវារបស់អំបាយសាំអាមានទៅមានមកអំបាយសាំស្លាកស្នាមនៅលើថ្ពាល់ក្រាខាងស្ដាំរបស់អំបាយសាំបាទណែអាយ៉ាវាយធាក់ទប់មួយទៀតកន្លែងនេះអូយអំបាយសាំតែធាក់ខាត់លើបន្តិចបងវ៉ាន់ថងបាទអំបាយសាំគឺ23វ៉ាន់ថង25ឆ្នាំបាទដើរចូលក្តាប់ដៃកញ្ឆក់កន្លែងនេះបានមកវិញបាទវ៉ាន់ថងលោតទៅលោតមកដើម្បីយកអន្លង់អចលោចលោក្តាប់ដៃខាវសងមកវិញអំបាយសាំអំបាយសាំចូលកន្លែងនេះសិនបាទវ៉ាន់ថងជាយងវាយមកដៃពេញ អាញាក់ទៅញាក់មកដូចគ្នាបាទអាសិស្សលើរបស់លោកគ្រូឈុតសេរីហ្នឹងគឺខ្សែក្រវ៉ាត់ Extreme Glow 57 52ឥឡូវ59បាទចាំមើលវ៉ាន់ថងយកទៅចូលក្លឹបបានអត់ណាបាទអាភាគរយច្រើនណាវ៉ាន់ថងតែកុំប្រហែសកុំប្រហែសចុងទឹកណាអើទៅទៀតហើយកន្លែងនេះអំបាយសាំអំបាយសាំដាល់មកដៃត្រង់កន្លែងនេះអើចប់ទឹក Red Corner ម្ចាស់ខ្សែក្រវ៉ាត់បង្គោលក្រហមរាវហ៊ូមៀឈុតសេរីវ៉ាន់ថ